សួស្តីអ្នកនាងចេញអ្នកនាងមកអង្គុយកន្លែងនេះតាមអ្នកឯងត្រូវទេអឺខ្ញុំអាចអង្គុយផងបានទេអឺមានអីតាមសบายចុះព្រោះថាខ្ញុំមកម្នាក់ឯងដែរនឹងអរគុណច្រើនចេញខ្ញុំមើលទៅអ្នកនាងដូចជាមាននិស្ស័យជាមួយខ្ញុំដល់ហើយហើយចិត្តនឹងចិត្តហ្នឹងក៏មើលទៅស្រដៀងគ្នាដែរអូយងប់ឯងនិយាយអីចឹងនេះខ្ញុំអាណាតែមានចិត្តដូចខ្លួនឯងហ៎និយាយទៅតានាងអាចសាក់លបងទូទាយផ្លូវចិត្តជាមួយនឹងសំណួរខ្ញុំបានឧទាហរណ៍ថាមានបន្ទប់កេងពីរបន្ទប់មួយមានមនុស្សប្រុសពេញរីកំពុងតែកេងហើយបន្ទប់មួយទៀតកំពុងតែមានស្រីស្អាតកេងតើអ្នកនាងជ្រើសយកមួយណាគឺខ្ញុំប្រកាសជាជ្រើសរើសបន្ទប់ដែលមានស្រីស្អាតកេងឯងឃើញទេខ្ញុំថាមែនគឺមែនចិត្តដូចគ្នាហ្មងនេះអូយដូចគ្នាហ្មងចេព្រោះថាខ្ញុំតឡៃស្រីដូចគ្នាអូឈ្នះហ្មងដូចនឹងផងអត់ឆ្លងបាយណែនេះនៅក្បែរអូននៅមើលស្រីផ្សេងទៀតណាមានមើលស្រីណាបងមុំមើលឡានក្រុងអត់ឆ្ងល់តែស្រីមិនជិះមកជិះឡានក្រុងអីណាឡានក្រុងនឹងមានពិខុសជាមួយតាក់ស៊ីណាអូនជាក់ចិត្តទៅអូនយើងមានប្រញាប់ឯណាណាមួយបងអត់សំលុយទុកឲ្យអូនឯងឯនឹងកូនយើងនេះកូនបងអីបកមានណាខ្ញុំពោះខ្ញុំចង់សុំកន្លែងបងឯងអុយតើឲ្យខ្ញុំសុំកន្លែងអុយចាំបាច់មកព្រឹកទៅចាំទៅមើលអ្នកកំឡោះចង់ឲ្យគ្រូមើលរឿងអីដែរអូគឺអញ្ចេះទេលោកគ្រូខ្ញុំនឹងបានលេងល្បែងជ្រលដៃធ្ងន់កហើយឥឡូវនឹងចង់ឲ្យលោកគ្រូជួយទាយមើលថាបើខ្ញុំលក់តាក់បថយចាក់មកក្តារទៀតតើខ្ញុំអាចត្រង់ដើមបានវិញទេលោកគ្រូរឿងស្អីផ្សេងគ្រូមើលដឹងអារឿងល្បែងបៀអប៉ោងនេះគ្រូមើលមិនត្រូវហាមិនចឹងលោកគ្រូដោយសារចាញ់ល្បែងអស់នោះបានមកធ្វើគ្រូទាយវិញទេកណ្ដាឈុំមុខលបែងដែរចាញ់អស់ហើយមុខលបែងគ្មានកំណើតដូចជានឹងហងដូចជានឹងហង